ឯអគ្គរដ្ឋទូតកូចោសហរដ្ឋអាមេរិកទទួលបន្ទុកតាមដាននិងប្រយុទ្ធប្រឆាំងការជួញដូរមនុស្សអ្នកស្រី Cindy Dyer កំពុងធ្វើទស្សនកិច្ចជាផ្លូវការនៅក្នុងប្រទេសកម្ពុជាដើម្បីពិភាក្សាអំពីការប្រយុទ្ធប្រឆាំងការជួញដូរមនុស្សនៅកម្ពុជានិងក្នុងតំបន់នេះបើតាមសេចក្តីប្រកាសព័ត៌មានរបស់ក្រសួងការបរទេសសហរដ្ឋអាមេរិកការមកបំពេញទស្សនកិច្ចរបស់មន្ត្រីការទូតអាមេរិកជាន់ខ្ពស់រូបនេះកើតមានឡើងបន្ទាប់ពីមានសេចក្តីរាយការណ៍តាមប្រព័ន្ធផ្សព្វផ្សាយនិងរបាយការណ៍នានាបង្ហាញអំពីការឆោបបោកតាមអនឡាញនិងការបង្ខាំងមនុស្សដែលបានកើតឡើងនៅកម្ពុជាយោងតាមសេចក្តីប្រកាសព័ត៌មានរបស់ក្រសួងការបរទេសអាមេរិកចេញផ្សាយកាលពីថ្ងៃទី15ខែវិច្ឆិកាឆ្នាំ2023អ្នកស្រី Cindy Dyer នឹងស្នាក់នៅប្រទេសកម្ពុជាចាប់ពីថ្ងៃទី15ដល់ថ្ងៃទី17ខែវិច្ឆិកាក្នុងសេចក្តីប្រកាសព័ត៌មានរបស់ក្រសួងការបរទេសអាមេរិកចេញផ្សាយកាលពីថ្ងៃពុធមន្ត្រីការទូតជាន់ខ្ពស់របស់សហរដ្ឋអាមេរិករូបនោះក្រុងជួបពិភាក្សាជាមួយមន្ត្រីរដ្ឋាភិបាលកម្ពុជាជាច្រើនរូបរួមមានក្រសួងយុតិធម៌ក្រសួងការងារក្រសួងសង្គមគិច្ចនគរបាលជាតិនិងគណៈកម្មាធិការជាប្រយុទ្ធប្រឆាំងការជួញដូរមនុស្សនិងភៀកគីពាក់ព័ន្ធផ្សេងទៀតក្នុងគោលបំណងកសាងទំនាក់ទំនងជាមួយរដ្ឋាភិបាលថ្មីសម្រាប់ការសម្របសម្រួលនាពេលអនាគតនិងការតស៊ូមតិសម្រាប់វឌ្ឍនភាពក្នុងវិស័យសំខាន់ៗរួមទាំងការបង្កើនការស៊ើបអង្កេតនិងការផ្តន្ទាទោសលើការប្រតិបត្តិការបោកប្រាស់តាមបណ្ដាញអ៊ីនធឺណិតជាដើមអ្នកស្រី Cindy Dyer ក៏នឹងចូលរួមពិភាក្សាជាមួយអង្គការសង្គមស៊ីវិលដែលធ្វើការលើការប្រយុទ្ធប្រឆាំងការជួញដូរមនុស្សផងដែរសេចក្តីប្រកាសព័ត៌មានរបស់ក្រសួងការបរទេសអាមេរិកបានលើកឡើងថាកិច្ចពិភាក្សានឹងផ្តោតលើកិច្ចខិតខំប្រឹងប្រែងរបស់កម្ពុជាក្នុងការការពារជនរងគ្រោះពីការជួញដូររួមទាំងការផ្តល់សេវាជំនួយការពារដល់ជនរងគ្រោះនៃការជួញដូរនិងជនចំណាកស្រុកដែលងាយរងគ្រោះការកសាងសមត្ថភាពសម្រាប់អ្នកផ្តល់សេវានិងមន្ត្រីរដ្ឋាភិបាលដើម្បីកែលម្អអត្តសញ្ញាណជនរងគ្រោះនិងការបញ្ជូនបន្តនិងការដោះស្រាយនិន្នាការដែលកំពុងលេចឡើងនៃអូក្រិដ្ឋកម្មដោយបង្ខំនាយកទទួលបន្ទុកកិច្ចការទូតនៃអង្គការការពារសិទ្ធិមនុស្សលីកាដូលោកអំសំអាតប្រាប់ VOA ថាទស្សនកិច្ចរបស់អ្នកស្រី Cindy Dyer នៅក្នុងប្រទេសកម្ពុជានឹងរួមចំណែកដល់ការដោះស្រាយបញ្ហានៃការជួញដូរមនុស្សនិងការឆោបបោកតាមប្រព័ន្ធអនឡាញក្រៅសហរដ្ឋអាមេរិកបានដាក់កម្ពុជានៅចំណាត់ថ្នាក់លេខ3ក្នុងបញ្ជីខ្មៅស្តីពីការជួញដូរមនុស្សដ៏សម្បើមមួយការនេះបានជះឥទ្ធិពលជាអវិជ្ជមានមកលើមុខមាត់ប្រទេសកម្ពុជាលើឆាកអន្តរជាតិយើងឃើញថារដ្ឋអាមេរិកដែលដាក់ចំណាត់ថ្នាក់កម្ពុជាក្នុងលំដាប់ថ្នាក់លេខ3ដែលក្នុងបញ្ជីខ្មៅនៃការជួញដូរមនុស្សហ្នឹងវាធ្វើឲ្យមានការប៉ះពាល់ច្រើនដែរសម្រាប់កម្ពុជាយើងហើយបើសិនជាកម្ពុជាយើងមិនបានខិតខំបន្ថែមទៀតនៅក្នុងការទប់ស្កាត់និងការបង្ក្រាបការជួញដូរមនុស្សឬក៏ទៅលើការឆោបបោកតាមប្រព័ន្ធអនឡាញទេហ្នឹងគឺវាអត់អាចនឹងឡើងចំណាត់ថ្នាក់បានណាបាទតាមលោកអំសំអាតស្ថានភាពនៃការជួញដូរមនុស្សនិងករណីឆោបបោកតាមប្រព័ន្ធអនឡាញនៅតែបន្តកើតមានក្នុងប្រទេសកម្ពុជាដែលមានរបាយការណ៍ជាច្រើនរួមមានរបាយការណ៍របស់អង្គការសហប្រជាជាតិផងដែរលោកស្នើឲ្យរដ្ឋាភិបាលពង្រឹងសមត្ថភាពរបស់មន្ត្រីនិងអាជ្ញាធរទទួលបន្ទុកបង្ក្រាបបទល្មើសតាមប្រព័ន្ធអនឡាញដោយសារតែករណីនៃការឆោបបោកផ្សេងៗបានកំពុងលេចឡើងជាមួយនឹងការប្រើប្រាស់បច្ចេកវិទ្យាថ្មីៗបញ្ហាបាត់ល្មើសនេះវាទំនើបកម្មតាមប្រព័ន្ធបច្ចេកវិទ្យាអញ្ចឹងអាជ្ញាធរដែលពាក់ព័ន្ធនៅក្នុងរឿងហ្នឹងគឺត្រូវតែទទួលបានការបណ្ដោះបណ្ដាលបន្ថែមដើម្បីឲ្យរត់តាមសភាពការក៏ដូចជាការកំណត់នៃបាត់ល្មើសឲ្យទាន់ពេលវេលាអ្នកនាំពាក្យអគ្គស្នងការដ្ឋាននគរបាលជាតិលោកឆៃកំខឿននិងអ្នកនាំពាក្យក្រសួងយុតិធម៌លោកចិនម៉ាលីនបដិសេធផ្ដល់ការអត្ថាធិប្បាយដែលបានបង្វែរសំណួរទៅអនុប្រធានអចិន្ត្រៃយ៍នៃគណៈកម្មាធិការជាតិប្រយុទ្ធប្រឆាំងអំពើជួញដូរមនុស្សអ្នកស្រីជូប៊ុនអេង VOA មិនអាចតាក់ទងសំការអត្ថាធិប្បាយពីអ្នកស្រីជូប៊ុនអេងបានទេនៅថ្ងៃប្រហ័សនេះអ្នកនាំពាក្យស្ថានទូតសហរដ្ឋអាមេរិកប្រចាំនៅកម្ពុជាអ្នកស្រី Catherine M. Diop ប្រាប់ VOA តាមសារអេឡិចត្រូនិក email ថាការមកបំពេញការងារការទូតរបស់អ្នកស្រី Cindy Dyer ក្នុងប្រទេសកម្ពុជាបានបង្ហាញពីផ្នែកមួយនៃកិច្ចខិតខំប្រឹងប្រែងបន្តរបស់អាមេរិកក្នុងភាពជាដៃគូជាមួយអ្នកពាក់ព័ន្ធនានាក្នុងប្រទេសកម្ពុជានិងជុំវិញពិភពលោកដើម្បីលើកទឹកចិត្តរដ្ឋាភិបាលឲ្យទទួលខុសត្រូវលើការទប់ស្កាត់អំពើជួញដូរមនុស្សនិងការពារជនរងគ្រោះអ្នកស្រីបន្តថាអ្នកស្រីឯកអគ្គរដ្ឋទូតកូចោដាយើកំពុងតែជួបពិភាក្សាផ្ទាល់ជាមួយមន្ត្រីជាន់ខ្ពស់មកពីក្រសួងស្ថាប័ននានារួមទាំងគណៈកម្មាធិការជាប្រយុទ្ធប្រឆាំងការជួញដូរមនុស្សផងដែរអ្នកស្រី Catherine M. Diop លើកឡើងតាមសារអេឡិចត្រូនិក email ជាភាសាអង់គ្លេសនិងត្រូវបានប្រែសម្រួលជាខេមរៈភាសាថាសហរដ្ឋអាមេរិកនៅជាមួយប្រជាជនកម្ពុជាក្នុងការកំណត់អត្តសញ្ញាណគ្រប់គ្រងនិងស្វែងរកយុត្តិធម៌សម្រាប់ជនរងគ្រោះដោយសារការជួញដូរមនុស្សរបាយការណ៍របស់អង្គការសហប្រជាជាតិទទួលបន្ទុកសិទ្ធិមនុស្ស UNHCR ដែលចេញផ្សាយកាលពីចុងខែសីហាឆ្នាំ2023បានឲ្យដឹងថានៅក្នុងប្រទេសកម្ពុជាមនុស្សប្រមាណជា100,000នាក់ត្រូវបានបង្ខំឲ្យធ្វើការឆោបបោកតាមប្រព័ន្ធអនឡាញនៅក្នុងប្រទេសកម្ពុជា
หายการณ์ในชอบอกตามประปอนออนไลน์นี้ก็บานการล้างในขนมประเทศจำนวนปรามขนมดมบอนอาซีอาคเนรูเมียนกัมพูชีไทยลาวมียันมาหนังฟิลิปปินส์ในการณ์ในชนรงกรุณในการชอบอกตามประปอนออนไลน์อย่างนู้บานประชมหนังการกุมเรียงกุมหายหนังการรมลูกบมเปี้ยนอย่างทุนทงอได้ปุกเกตตัวรองการเฟื่อเตรนกรรมอย่างโคเคอร์อำเภออามนุสทัวทอกเตี๊ยบการคุ้มครองได้บ่งเปลี่ยนอำเภอหังสาเพลเพชรพลกรรมได้บ่งคอมดังการรวมโลกสิทธิมนุษย์เส้นเสียงเตียนได้ไลค์เราใบกาประจำชั้นนำปีกาช่วยโดมนุษย์ในตูเตียงพิภพโลกเราบอกกระทรวงกาโบรเตสหรัฐอเมริกากระตำไข่มิถุนาชั้นนำปีป้อมอภัยใบบ้านบ่งหางทากัมพูชีกำปองสถิตในกำหนดใบได้เชี่ยวชำนาญทนาตีบ่งผดมวยนังเมียนในท้าเราท้าพิบ้านกัมพูชีเหมือนบานคัดข้าวเพื่อกาไก่ลมอหรือปัญญาการช่วยโดมนุษย์ให้มันบ้านบ่งเป็นตามวัตถานปะปารมาโดยได้บ้านกำหนดเรียกการประชาเทนีพนมเปิงขย่มสมจันสมนาง